តាមក៏លំហាត់ទី7ក្នុងថ្នាក់ទី8យើងមេរៀនទី17សមាភាពទៀតអឺ sorry មានស្ថានយ៉ាងទៀតចង់ចូលលំហាត់ទី7លំហាត់ទី7នៅក្នុងថ្នាក់ទី8យើងសមាភាពហ្នឹងគេឲ្យយើងប្រឡង1/5បូកនឹងប្រឡង1/5ចុះយើងបូកតម្លៃភាគបែងដូចគ្នាយើងបូកភាគយកភាគយកភាគបែងភាគបែងភាសាទុនដែរអញ្ចឹង1បូក1ប្រឡងបូក2ប្រឡងបាន2ប្រឡង2ប្រឡងយើងបានជា2ប្រឡងកាក់បាត់បូក5នៅដដែលហើយចម្លើយយើងបាន5យ៉ាចេះបូកណាទីប្រឡងបូកប្រឡងចេញប្រឡងធម្មតាកាលណានៅប្រឡងបូកប្រឡងគឺស្មើនឹងបូកកាលណានៅប្រឡងដកប្រឡងគឺស្មើនឹងដកតែយើងស្គាល់អំពីនិស្មិតសញ្ញានៃប្រឡងអញ្ចឹងតើកូដូណេយើងមានលក្ខណៈដេចគឺយើងជំនួសខាងក្រោម5ប្រឡងបូកឲ្យ5ប្រឡងស្មើប៉ុន្មានចេះស្មើ10ប្លុកលើ1តែសម្រួល1ចោល1ចោល0.1អញ្ចឹងខ្លះជាកូដូណេគួរ16លើ100ស្មើនឹងដក1ភាគ1ប្រឡងអញ្ចឹង16លើ100ភាគ1 1នេះសម្រួលចោលទៅបានដកប្រឡងចំណាយយើងបានប៉ុណ្ណឹងហើយមើលចំណាយខួរ17 n 17ស្បែកគុណអី2ស្បែកគុណអី n លើ100ស្មើប្រមាណអញ្ចឹងយើងសម្រួលអាស្បែកគុណចោលទៅចំណែក0នេះគឺយើងគូចោលដែរអញ្ចឹងវាបាន11.17ស្បែកគុណអី n អញ្ចឹងងួរ18ស្បែកគុណនៃ n ស្បែកគុណនៃ2លើ100អញ្ចឹងដូចគ្នាចំនួនស្បែកគុណចោល0ចោលគឺបាន1.18ស្បែកគុណនៃ n ខ្ទង់ងួរដូចខ្ទង់ងួរគឺយើងមានរបាប៉ារ៉ាបូមានរហូតដល់2ប្រភេទដើម1ប្រភេទដើម2អញ្ចឹងយើងប្រើប្រាស់ជាមួយនឹងកូដូណេអញ្ចឹងកូដូណេតាមប្រឡងយើងនិយាយមិញហ្នឹងគឺ19ចែកនឹង2ទៅវាបាន1.8ស្បែកគុណនៃ2 n ស្មើនឹងស្មីអាតូមចែកនឹង1លើ2ចឹងយើងបានដក1ចឹងចម្លើយយើងបានប៉ុណ្ណឹងឥឡូវយើងមើលលំហាត់ចុងក្រោយលំហាត់ចុងក្រោយគេឲ្យ Chronos ការ៉េចែកជាមួយនឹងនៅ M' 1លើ2ន័យថា Chronos M' ចែកជាមួយនឹង no M' ស្មើនឹងប្រមាណអញ្ចឹងយើង Chronos យើងស្រួលនឹង no ចោលទៅសល់ M' M' ការ៉េអញ្ចឹងរបៀបដោះស្រាយលឿនលឿនគណិតវិទ្យាថ្នាក់ទី8យើងអញ្ចឹងឧទាហរណ៍យើងបន្តលំហាត់ទី8ទៀតអូខេហើយយើងបន្តលំហាត់ទី8យើងទៀតឥឡូវលំហាត់ទី8យើងលំហាត់ទី8យើងនៅក្នុងថ្នាក់ទី8យើងនៅមេរៀនទី17មានស្ថានឧទាហរណ៍គេឲ្យយើងកូអេដូឡេ6តែដក5ហាស់វិរាមស្មើនឹងប្រមាណអញ្ចឹងនេះខ្ទង់កខ្ទង់ខ3តែដករងវងសម័យកា5ហាស់អាហ្វ្រតភីសខ្ទង់ខួរ4តែដកសម័យកាខ្ពស់5ហាស់អាហ្វ្រតភីសអញ្ចឹងយើងដាក់វិរាមមួយទៀតមកខ្ទង់ខួរ5តែដកឲ្យអាហ្វ្រតភីស 2n ស្បែកគុណ2អាហ្វ្រតភីសបានប្រមាណងួរ1លើ5ដកអាហ្វ្រតភីសស្មើនឹងប្រមាណអញ្ចឹងនេះគឺជាចំណុចទី8យើងអញ្ចឹងចំណុចទី8យើងគេឲ្យយើង2តេដក5ហាស់វិរាមអញ្ចឹង2តេនិងហាស់វិរាមយើងដូចគ្នាទេយើងសម្រួលវាចោលទៅគឺបាន2គុណឲ្យ5ហាស់ស្មើនឹង10ហាស់អញ្ចឹង10ហាស់10ហាស់គឺមានវិរាមទៅលើ អញ្ចឹងយើងមើលក្នុងខ 3t ដកឲ្យ 5h apostrophe អញ្ចឹង 3h គុណកាន់តែដកគុណឲ្យដកស្មើនឹងដកអញ្ចឹង3ដក5សល់2អញ្ចឹងសល់ដក2 OK គួរ 4t ដក5វិរាម h apostrophe ស្មើនឹងប្រមាណអញ្ចឹងដកចែកឲ្យដកស្មើនឹងបូកអញ្ចឹង4បូក9 4បូក5 9អញ្ចឹងយើងបានបូក9 h វិរាមខ្ទង់ខួរ 5t ដក apostrophe 2n ស្បែកគុណ2អញ្ចឹងយើងដាក់ nitrogen យើងមកអញ្ចឹង nitrogen យើង 5t ដក apostrophe 5ស្បែកគុណឲ្យ nitrogen អញ្ចឹងយើងពន្លាតវាបន្តិចមក 5t t និង nitrogen គោគឺបាន5ស្បែកគុណឲ្យ4 2 2ជាសញ្ញាដឺក្រេសញ្ញាដឺក្រេដំបូងអញ្ចឹងបាន5ស្បែកគុណឲ្យ4ចុងក្រោយ1 1អាប់ឲ្យ5ដកជាមួយនឹង nitrogen 1ដកឲ្យ4 nitrogen ប៉ារ៉ានីត5ម៉ែអឺឆាន់អឺតដកជាមួយនឹងកូលីផុសដកកូលីផុសស្បែកគុណ1ស n ការ៉េពលតេអញ្ចឹងយើងចាយជាមួយនឹង y ស្មើ0.10អញ្ចឹងចម្លើយយើងបាន0.10 m ព្រី n តូការ៉េគេហៅកាត់ថា Newfirst and Toll។